ហើយក្នុងតំណាក់ជាតំណាងជាតិដែលទទួលបាននៅការជឿទុកចិត្តដោយសម្លេងឆ្នោតកាន់កាប់អាសនៈក្នុងសភាជាង2ភាគ3គណៈបកប្រជាជនគាំទ្រហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីហ៊ុនសែនមិនធ្វើឲ្យប្រជាជនខកចិត្តនោះទេមិនធ្វើឲ្យគណៈបកប្រជាជនខកចិត្តហើយក៏មិនធ្វើឲ្យព្រះមហាក្សត្រនិងកម្លាំងប្រវត្តិរបស់យើងខកប្រទេសនិងខកចិត្តនោះដែរមកយើងវាយយើងវាយក្នុងដីយើងបានហើយនេះជាបទវិជ្ជាសម្ដេចអាភិងមហាសេនាទៀងវិញក្លៀវក្លាដល់បាញ់ណបីតែជួហ៊ុនសែននិយមរដ្ឋមន្ត្រីទេដំស្នៃកាយ5ផុតលេថ្ងៃ7មករាគឺជាថ្ងៃកំណើតទី2របស់យើងជាខ្មែរកងទ័ពទូទាំងកម្ពុជាគោរពវាន់ទីក្រុមងារដ៏ថ្លាថ្លៃជូនសម្ដេចអាគង្គមហាទាំង3ដាច់ជាងជ័យលើដែរយោតែជ័យជំនះទៅ2មករាលោកជំទាវបណ្ឌិតបរនីហ៊ុនសែនចុះក្រុមទីដែនដីកម្ពុជាលោកជំទាវសុខរងជួយរៀងប្រជាឧបត្ថម្ភយោធាដល់សមរភូមិ
ัดแทนวันขี้เลียนใจหมดหลักลูกใสตามใบแคมรากรุปอนุสังอาเกียงมหาเสนาจับเมย์บัญชีกากองเรียนอาพุทธหัดยืนขยมสองจูนโปเจยี่อยู่รัฐใจสำดัง